ះត្រូវបានហើកាន់តែឆ្ងាយនាំភាពសប្បាយចាយចុងជួនផងមានត្រូវបានកាន់តែហើកឆ្ងាយពំភាពសប្បាយចាយចុងជួនវគ្គ1 2 3ថ្មីវគ្គ4សេរសាគោរពសម្ដេចអាដាមមន្ត្រីបណ្ឌិតកវីអ្នកអុកញ៉ានិស្សិតបញ្ញវន្តសាស្ត្រាចារ្យលោកយាយលោកតាកាណាដាអាមេរិកណោតវេកូរ៉េប៉េកាំងស្វីសបារាំងប៉ារីសវីសបែលហ្សិកបងប្អូននៅខាងមុខក៏ច្រើនមិនតិចខ្ញុំវិញនឹងផ្លេចសូមស្វាគមន៍ថ្ងៃណាស់កំឡោះដូចខ្សោះជាងសម្បូរមីនាងក្រមុំក្រមុំថ្ងៃណាស់កំឡោះដូចខ្សោះជាងសម្បូរមីនាងក្រមុំក្រមុំអីនោះស្អាតណាស់ចំណាស់ម៉ែខ្ញុំបងមីងស្វាគមន៍សុំធ្វើកូនធំអោប្រកបប្រកាសប៉ុណ្ណឹងអីចោះចំបាតអីណេះអីខាងអីប្រុសសូមអញ្ជើញស្រីមកជួយបន្តលេងញ៉ៃសើចប៉ុណ្ណឹងចុះខាងប្រញ្ជើញស្រីមកជួយបន្តប្រហែលជាសង្សាមានធំចាស់ជួយបន្តណពោតស្រីអញរូបរាងនាកល្អណាស់អុចចុះក្មេងចាំមិនទាន់នៃចាស់ឥឡូវពេលនេះសដូចសលៃចុះនាងងៃមកពីណាស្រីចោះដៃទៅទេមឃើញកាន់ចានស្រាក់មកពីវត្តតែជិះនេះទៀតហើយតែឃើញស្រីក្មេងមិនបានណែទេរបៀបបងឯងយកចិត្តទុកដាក81គេយយមិញក៏ខ្ចីសាក់ពេលក៏បីប្រហែលគ្នាអោពេលជួបអ្នកម្ដងម្ដងជាអ្នកតឡងខ្ញុំវេទនីឯងមកជួបបីអ្នកម្ដងម្ដងចោះកៃស័កសងសន្តានីឥឡូវបានជួបនាងពុំងាមើស្រុកគ្នាកលែងណាស្រីណាឯងចង់សួរខ្ញុំនឹងឆ្លើយច្បងហើបងហើយបង្ហាញក្តីឥឡូវបានជួបនឹងរត់ស្រីចង់លេងពីអីស្រីអីសង្ហាមើចុះបងប្អូនអញទាំងអស់ស្មានតែយើងឡើងវេទិកាមែនណាយាយពាកចោចាប្រហែលគេថាយើងនឹង DJ យោយោហេលោកប្រមាញហើយដឹងចាស់ដឹងក្មេងមកឃើញបងប្អូនទៀតដៃក៏ទៀតទៅបងឯងទៅយោស្អីដែរចុះហ្នឹងខាង DJ គេច្រើនចឹងយោយោយោតែយាយមាន DJពេលមកដល់ពួកខាង DJ ហ្នឹងចឹងតែនេះគេមកស្ទាបទៅតែហ្នឹងមកធ្វើក្បាច់មកគេកុំសូវជាអញញ៉ៃពេកចឹងហ៎អេអូចាញ់មកមិញផ្លេចជំរាបសួរបងល្អណាស់អូនចាអញ្ចឹងខ្ញុំសូមជំរាបលាទៅណាខ្ញុំតន់ជ្រៀងផងតើបើយកមកចោះតានេះចោះតាណាខ្ញុំកន្លែងខ្ញុំនេះតាណាមកណាគេថាបងឯងខ្ញុំនឹងសំគ្នាណាសំណាស់ហ្នឹងហើយដូចក្បៃឯកូខ្ញុំនិយាយមែនតើណាលោកប្រម៉ាញ់ស្អីដូចក្បៃឯកូហ្មងអាក្បៃគោគេអូសនឹងម៉ានរបស់គ្នាអូមានអី
ទៅអត់គេថាបងឯងនឹងចាស់ជាងអូនណាណាថាចាស់គេថាបងឯងនឹងចាស់តែ20ខ្ញុំមកចោចិត្តទេអ្នកចាស់ចាស់ណាខ្ញុំចោចិត្តក្មេងក្មេងស្ទៀលស្ទៀលគេមានកម្លាំងអូលោកអើយលោកបើសិនជាធ្វើស្អីក៏ដោយក៏មានកម្លាំងដែរមិនដូចចាស់ចាស់អញអញអញញ៉ៃណាចាស់ញីអញមើលទីស្អីគេទីទីក្មេងហើយនៅអញញស្អីទីក្មេងអញញអាវាមានរសัวវានោះអេចង់និយាយស្អីរសัวស្អីគេហ្នឹងសัวទីស្អីទីហ្នឹងមានរសัวពីណាមកតែខ្ញុំឆ្ងល់ទីមើលខ្ញុំសួរសិនខ្ញុំសួរឯណាអាហ្នឹងមើលសួរអញ្ចឹងហ្នឹងមើលអេកុំងាកមុខចាំខ្ញុំពេកថៃដូចអត់កែមុខអីគេបងងัวប៉ែចាំមើលទៅប្រសាហ្នឹងខ្ញុំកែមុខហើយកែមុខស្អីឥឡូវនេះឥឡូវហ្នឹងគឺកន្លែងកែសម្ផស្សអីគេនេះណាគេណែទំនើបណាទំនើបអីហ្នឹងហើយសិតបច្ចេកទេសពីបរទេសអូបច្ចេកទេសបច្ចេកទេសបរទេសកុំទុកដែរនេះអញ្ចឹងធ្វើច្រមុះធ្វើអីទៅខ្ជិលធ្វើចាស់ហើយតែគេធ្វើទៅគេមិនស្គាល់ហាខ្ញុំខ្ជិលធ្វើចាស់ហើយបើថានេះខ្ញុំធ្វើអីអត់ទេខ្ញុំមិនឲ្យធ្វើទេខ្ញុំក៏ខ្ជិលធ្វើដែរខ្ញុំវាចាស់ហើយខ្ញុំខ្ជិលធ្វើច្រមុះហើយបងប្អូនយល់ថាម៉េចហ្នឹងច្រមុះហ្នឹងទៅធ្វើទៅកុំទុកក្តោងកបិតចឹងធ្វើស្រួចហ្នឹងហើយតាងកាណាក្តោងកប៉ាត់ចឹងអត់ស្អាតទេយើងតក្តោងឃើញគេធ្លាប់តក្តោងគេដឹងខ្ញុំអត់យល់ខ្ញុំអត់ដឹងអូខ្ញុំស្ដាប់អត់បានអត់យល់អត់យល់អូគេថាក្តោងកប៉ាត់អើហើយឲ្យតក្តោងទៅវាពោះអត់ដឹងអត់យល់វាខ្ពួរដឹងអត់យល់បើថៅទូលទៅទូលបើថៅទៅពេទ្យឡើយហើយស្អីស្មានខ្ញុំនោះល្ងងឲ្យខ្ញុំកូន5ម៉ាច់ទៅតក្តោងស្អីខ្ញុំមិនតោវិញខ្ញុំសុកចិត្តតោមាត់ទ្វាញ៉ៃដាក់អូនអាងអូនឆ្លូតខ្ញុំនិយាយនេះត្រង់នេះអត់គេដឹងមកឲ្យនិយាយត្រង់ហីបាទបើថាក្តោងកប៉ាត់យើងតក្តោងទៅវាស្អាតវាខ្ពួរលោកបងក៏សើចគាត់ថាបងឯងនឹងអត់គ្រប់ទឹកពីអាមេរិកពីសេអារ៉ុលឯងនឹងអត់គ្រប់ទឹកអត់គ្រប់ទឹកអត់គ្រប់ទឹកអេខ្ញុំមានទឹកសល់បន្ថែមមកគេណោះស្អីគេទឹកសល់បន្ថែមរឿងអីមកដឹងថាខ្ញុំអត់គ្រប់ទឹកខ្ញុំជឿថាបងឯងនឹងវាអត់គ្រប់ទឹកម៉េចអេកុំនិយាយអូអត់ដឹងមនុស្សអត់គ្រប់ទឹកស្អីគេបងមនុស្សអត់គ្រប់ទឹកនឹងស្អីគេបងឯងតែគឺមួយឈួតឆ្លុកកញ្ចក់ចេះខ្ញុំមកខ្ញុំនិយាយអីឲ្យត្រង់អញ្ចឹងឧបមាថាក្តោងនឹងវាមិនល្អអានឹងយើងតក្តោងទៅវាអញ្ចឹងទៅវាស្អាតដូចមានតានោះគាត់បង្រៀនចៅអូគេទៅប្រកាន់គាត់មិនកើតអាបង្រៀនអីបង្រៀនចៅគាត់នឹងពីដើមគាត់ធ្វើមន្ត្រីដែរអាខ្ញុំយល់គាត់រីថាយទៅណាគាត់គាត់ឈប់បើធ្វើការទៅគាត់នៅបង្រៀនចៅឲ្យចៅនោះវាចេះឥឡូវគេនិយមអង់គ្លេសអូត្រូវហើយគេចេះអង់គ្លេសបាទដល់ពេលគាត់ជំនាន់គាត់និយមភាសាបារាំងអូចៅនោះវាចង់សួរតាតាភាសាបារាំងគេថាម៉េចខ្លះទៅហើយគាត់សូត្រ5អក្សរឲ្យបារាំង A B C D អូហើយអង់គ្លេស A B C D Eគេមាន A B C D E អូយវែងណាហ្នឹងហើយនឹង5ហ៎ហើយដល់ទៅពេលនេះតាសួរថាអើចុះមិនក៏មិនថា A ដូចបារាំងទៅហើយមិនអង់គ្លេសមិនចាំ A អាចៅឯងចាំតែម្ដងទៅអង់គ្លេស A អាបារាំងឃើញទេវាស្រួលហ៎អង់គ្លេស A អាបារាំង A អាបារាំងហ្នឹងហើយដូចហៅអញ្ចឹងណាអង់គ្លេស A អាបារាំង A អាបារាំងឃើញស្រួលណាហើយដល់អក្សរ C ហើយអក្សរ C នេះវាពិសេសដូចគ្នា C ថាម៉េចអង់គ្លេស C C បារាំងអ
ងឆ្ងល់នេះវាអត់មានខោអីទេអង់គ្លេសស៊ីដល់សេប្រាំងម្ដងក៏អភិជាឯងចាំមកអង់គ្លេសស៊ីសេប្រាំងតែប៉ុណ្ណឹងវាអត់មានអីដែលថាផ្លែផ្កាយទៅណាទេខ្ញុំបង្រៀនចៅខ្ញុំក៏បង្រៀនដូចគ្នាអញ្ចឹងដែរហើយចៅប៉ោងសេរីទុកទៅណាបាទអង់គ្លេសអង់គ្លេសស៊ីសេប្រាំងហេឯងចេះភាសាប្រាំងខ្លះទេខ្ញុំចេះហើយបើចេះដឹងតែសោះចេះមកឯងចាំមិននិយាយជាប់អីអង់គ្លេសសេស៊ីប្រាំងអាខុសគ្នាឯងឯងស្អីអង់គ្លេសអីអង់គ្លេសស៊ីស៊ីបាទសេប្រាំងមកកំភ្លៀងនឹងបាក់ជើងណែឃើញទេដល់ប្រកាន់ខុសរឿងអញ្ចឹងបងប្អូនណាអញ្ចឹងបងខ្ញុំឃើញបងប្អូនសាច់បានណែតាពាក្យហ្នឹងមិនសូវល្អឥឡូវសួរមើលអង្គពាក្យហ្នឹងល្អអត់បងបងប្អូនសើណាល្អល្អណាអត់ល្អទេអត់ល្អម៉េចបងប្អូនអក្សរ C មិនភាសាអង់គ្លេសបាទហើយអក្សរ C និងភាសាបារាំងមែនទេបាទសុំផ្ទះដៃអបអសាទរគាំទ្រលោកប្រមាញ់អង់គ្លេសស៊ីសេប្រាំងអរេគាត់និយាយចេញមកត្រង់លោកលោខ្ញុំហ្នឹងគាំទ្រទៀតអត់ទេអត់លុបលោទេយើងនៅលើឆាកបាយស្មោះត្រង់ម៉ែណៃស្មោះត្រង់ខ្ញុំមិនស្មោះមួយនឹងឯងណែឯងមានប្តីអើយកុំគាត់បាយអាថ្លែនអើយហៅសើអាថ្លែនមីពីខ្ញុំអត់ចាំមកចង់អញ្ញៃអញ្ញៃជាងណាបងណាបាទអង់គ្លេសស៊ីចាំមកខ្ញុំទៅប្រហាត់កូនខ្ញុំដល់ឡគេនិយាយមែនតែនគាត់វាទៅណានោះអញ្ចឹងបានណបងខ្ញុំធ្វើប្រកាន់អញ្ចឹងហើយព្រោះអីចាស់និយាយស្អីក៏ស៊ីចម្រៅដែរមិនដូចក្មេងទេក្មេងក៏គេអត់ចេះនិយាយស៊ីចម្រៅដូចចាស់ទេក្មេងគេធ្វើស្អីក៏វាលាលហួនមកចាត់អូលាលហួនមិនគេអាចគាត់ជួឆែក៏មិនតន់ក្មេងណាស់បងឯងចាស់ទៅត្រិតទៅត្រោតអញ្ចឹងគេថាសន្សឹមកុំបំបោលក្រែងពុំដល់ដូចប្រាថ្នាអូអញ្ចឹងឡើងវាកុំបោះបង់ផ្លូវត្រង់កុំដើរអងត្រូវហើយមានម្នាក់នោះគ្រូថ្នាក់ថៃទៅផ្លូវកោះកុងថៃបានគ្រូថ្នាក់ផ្លូវកោះកុងវាមិនផ្លូវវាកវេកវក់ដូចទងអាំងអញ្ចឹងអើហ្នឹងហើយដល់កន្លែងហ្នឹងគេដាក់សញ្ញាអឺបន្ថយល្បឿនហើយគេឃ្លានតិចប្រយ័ត្នគ្រូថ្នាក់អើពួកគ្នាណោះមើលតាមហ្នឹងបន្ថយល្បឿនប្រយ័ត្នគ្រូថ្នាក់លឿនបដ ாய் អត់បន្ថយទេធ្លាក់ក្តុកអញ្ចឹងបើគ្នាដាក់បន្ថយល្បឿនគ្រោះថ្នាក់គ្នាមិនហ៊ានបន្ថយបន្ថយល្បឿនប្រយ័ត្នគ្រោះថ្នាក់គេថាបន្ថយល្បឿនទៅប្រយ័ត្នគ្រោះថ្នាក់ដោយបងឯងនិយាយថាអសរជួយស្អីបាទឃើញទេទៅនេះណានៅវិញគេដាក់ទៅតាមហ្នឹងណាអើយអ្នកនេះមកឡើងមកចាំតែប្រកាន់ហ្មងខ្ញុំប្រកាន់ណាយខ្ញុំស្រីខ្ញុំត្រូវប្រកាន់អញ្ចឹងអត់ទេបងឯងអញ្ចឹងកាន់ខ្ញុំតិចមើលបើខ្ញុំប្រកាន់មើលបើបងឯងរួចខ្លួនអត់ទេខ្ញុំមិនចេះប្រកាន់កាយទេខ្ញុំនិយាយត្រង់ហ្មងចាត្រូវហើយហ្នឹងអាអ្នកប្រកាន់ហ្នឹងហើយប្រកែប្រកាន់ហ្នឹងហើយទៅនេះប្រច័នប្តីខុសរឿងទៅគ្រោះថ្នាក់ខ្លួនឯងអ្ហាអ្ហ្មេចមកប្រច័នប្តីខុសរឿងចូលឆ្នាំដល់ទៅពេលនេះគេទិញអាវឲ្យប្តីមួយណារួចប្តីនោះគ្នាបាត់មកយប់ដោយសារទៅជាមួយមិត្តភក្តិហ្នឹងរត់ម៉ូតូដប់ហ្នឹងណាដល់ទៅពេលអ្នកស្រុកបារាំងនឹងគេមកទៅជិះម៉ូតូនឹងទៅគេឲ្យទៅហូបអីជាមួយគេទៅនៅអូតែលឲ្យជាមួយគេទៅគ្នាមានអីបើយើងអ្នកស្រែចំការនោះបានគេហៅឲ្យហូបចុកម្ដងហ្នឹងក៏នៅមកយប់នឹងទៅអើហ្នឹងហើយដល់ទៅពេលព្រឹកឡើងដល់មកប្រាប់ប្រពន្ធឯងខ្ញុំបានលុយចាណែលោកបងនៅស្រុកបារាំងនឹងគាត់អណិតខ្ញុំម៉ូតូដូបលូវបានលុយបានអីនេះអញ្ចឹងបានហើយអញ្ចឹងទិញផ្លែឈើទិញអីថ្វាយណែទេវតាចូលឆ្នាំថ្មីស្យ៉ាប្រទៀងអាវប្តីហ្នឹងយកមកបោកស្យ៉ាឃើញជាប់សក់មតសៃជាប់ទៅសក់នឹងមតសៃស្យ៉ាតែខឹងច្រឡោតតោតតុងហែកអាវចោលខ្ទេចខឹងអត់មានបោកទេដល់ពេលនេះហើយប្តីហ្នឹងក៏ប្រាប់ថាអូយចុះបើខ្ញុំដូបនឹងប្រមាណអ្នកហើយបើមិនដឹងប្រុសហើយស្រីអង្គុយទៅជួនកាលទៅវាដាច់សក់មតសាយអីចឹងណែនាំអត់ព្រមស្ដាប់អត់ស្ដាប់ទាញម៉ូតូវឹងទាញម៉ូតូបោលវឹងទៅស្យ៉ាប់មកសតុះក្មេងវារត់មកប្រាប់ពូអើយពូមកទៅជួយលើកប្រពន្ធពូឯងផងនៅក្រមដើមថ្នោតនោះហីគាត់បោលម៉ូតូទៅហ្នឹងឥឡូវទៅបុកដើមថ្នោតបាក់កម៉ូតូស្លាប់នៅហ្នឹងប្តីខឹងផងឲ្យវាងាប់ទៅឲ្យវាងាប់ទៅសក់មកតសាយទូចមួយវាមើលឃើញដើមថ្នោតធំជាងម៉ូតូមើលមិនឃើញវាសំអញ្ចឹងមែនអានេះវាសំអីមកគ្នាខឹងចង្កាខឹងទៅវាវិលមុខ
bài xài mưa khơi nhỉ bộ chân toàn khăn mưa khơi tui chà toàn khăn mưa khơi tui hồi đó là bê khăn tới à thống mưa khơi ừ ở ngọt tức này mấy con dây bên đây mà bốn thơ nhỉ cây bốn nắng nhố nhóm ọt con trô nè chân á mẹ này cái lúc rồi mang chúng hai kê nó mà bắt mà bong bong nè đây nhóm ở đây miền kê ở hai chứ kê nhóm sẽ đã đạ rút đó xây kê đạ rút nâng ọt ôi bạch hai chứ xây đạ rút chọn mơ khơi kê rút khoạch cho mò xây cho kê đã đạ rút nâng à đạ rút của mọi nhà anh hai nâng ai ôi đó là bê dưng ní dưng bạch kê rút khoạp cho quên hãy đạ sạch tờ ni ta đạ say đạ bình đông tiết ôi về là rút á ố phó phó năng cũng say chỉ khăn là bê chứ ông nghe nà khăn là nhầm cắt khao bằng say mùi á nhầm chạ sao à lưu chạ sao ấy để anh chẳng thơ cá tia sao với nhầm tử miền khang sang miền khang sang của pua kì thôi anh chăng của chan bồn chan bồn bồn hỏi kì miền sao kì miền sao mà chan sao nè khao nâng sao đó là bê khối láng việc thơ này việc bạc bò đò sạch của việc rắn nâng ấy bạc bò đò sạch miền này việc thơ đò quênh hay khang cồng hôn thơ nâng miền bánh hà tiệt chung cá kì thôi chăng bạc khá xạ xật anh dây bì rương rắng nâng của chăng đây thấy nhóm nát nà thay à nát ấy nhóm tàu này có con à, thấy hồi miền ở tay cái đạn nông vật tục tất cái thang cầm gió vật thọ rắn châu nông bằng côn miền ấy hồi cái bật à rụp rất là rụp ọt ào miền ấy mình nẹ nó cái châu tử chạy chành một bên về thao nhom tro mặt bàn thế thấy cho sợ rụp ăn ao chẳng rồi cái thà công vô và thâu rừng châu bạc con anh nó viên khối đã ăn mưa tử miền ấy việc đặt xe tiền mà lừa vậy để tiền xe ghế là châu bạc con vậy xe về cà vật ở chỗ này ta mua nó tiền và thâu rừng viên nắng này và thâu rừng xe ở đây đây là khơi kia mình mót cho kia mình ao chô và thô răng nông bà con miền là tiền mà lử ở việc phót bà con nó chỉ hô hai tiền đăng anh dây năng dây là biết đôi thà ở chắc nhóm cửa rốc sật xảy khá phong dương chỉ pro đam trung bà mạch ta bà rương xảy về miền lẹ khả nạ chỉ hào smock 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 bà lẹ khả nạ smock năng đôi chỉ miền rương bà vọt đam nắp ca sập bôn khôn nể ri nè có la bay lên ấy năng hay ba tùm tiêu ấy năng cứ miền ca smart smart là hồ đò miền pa nhà hà bắt bằng chỉ vật nè mền nè ba say kén nè nó bắt bằng chỉ vật này anh chàng đăng rương tùm tiêu nè nghe anh chàng bái bằng hà tay mở bóng chàng nghe chàng đăng đây đã chàng năng ai mà ខ្លួនព្រោះសង្គមប្រសកដេភូមិវាចាប់ចង់ឯងនិនកុំស្លាប់ខ្លួនព្រោះសង្គមប្រសកដេភូមិវាចាប់ចង់ មើលងួនជន់ពីលសែនយងក្នុងចាប់ចងពីឃាតអត់ជំរះអាងឪអជូនចវាយស្រុកបនស័កធំស្រុកផ្ដាច់ការណះអាងបនសាំងបាទធ្វើប្រដេផ្ដាឲ្យទុំប្រត់ប្រាក់ពីទៀវស្រីឯងក្រោយមកនាងទៀវរើមំរះឯងមំនងចង់ឈ្នះប្របីនៃឯង Rồi mọc niên tiêu rỡ bầm rạc ngay Mầm non chẳng chân nhạc bầm bầy Này để kịp sẵn cót lơ Con sợi rương rực bầm đầy say Cú sợ có bầm bầy này chá Sẵn cót khăn niên tiêu bầm chàng tụm Tôn to thử ách tự khít đau Y sơ mát xa Ông vò xóm xích đón nề riêng Lấy mọc
យស្ម័គ្រស្មោះស្លាប់ទាំងអស់បាត់បង់ជីវិតនេះហើយស្នេហាដ៏ស្ម័គ្រស្មោះអញសត្វត្រីចំណឹងបុរសបាត់បង់ជីវិតបងសូមជម្រាបស្រស់នារីជាទីវេទកាណាប្អូនស្រីអើយកណាលរីត្រីអូនស្រីសុំសួយនាងកំឡោះសួរចោះពីងតាបងអីមានអាចញ៉ាមួយថ្ងៃបងប៉ិនខាងញេះញោះដល់លើអូនសួរនាងកំឡោះបងថ្ងៃត្រូវតាពន្យល់ប្រាប់ស្រីបាទសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសបក់ក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីចាក់ឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសវកក្រោកលើងឆ្ងាញ់ទៀតទៅវាឆ្ងាញ់អីចបងជំរាបបាយស្រស់ស្រីគ្មានឆ្ងាញ់ញ៉ៃអីក្រៅពីអានឹងតែឯងពលពីងអីមិនបានកាប្រយ័ត្ននាងខ្ញុំប្រកាន់ខឹងអើមានឆ្ងាញ់អីក្រៅពីអានឹងខ្ញុំមិនេះទេខឹងណាបូននៃស្រីកោតតែបងមិនចេះខ្មាសគេបងឯងគិតនឹងពិតជាមិនយល់ណីអើចំណែឯងសួរកណ្ដាលរាត្រីគ្មានអីស៊ីទេក្រៅពីអានឹងចំជាប្តេងងៃប្តាំងមែនមនុស្សប្របបងប្រកែប្រកាន់ខឹងខ្ញុំសួយប្រងប្រលឹងសួរតែឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសមត់ណោវាឆ្ងាញ់ទៀតណោវាឆ្ងាញ់អីគល់យើងគល់ព្រីងគល់យើងគល់ព្រីងគល់យើងគល់ព្រីងទៅកេះចំកន្លែងឆ្ងាញ់ណែឆ្លើយឲ្យត្រឹមត្រូវលោកប្រមាខ្ញុំសួរត្រឹមត្រូវស្អីឆ្ងាញ់អាហ្នឹងឆ្ងាញ់អីគេអាហ្នឹងអាហ្នឹងស្អីគេអាហ្នឹងអូចាឆ្ងាញ់ឆ្ងាញ់ដល់អាក្រក់នោះអេឥឡូវគិតមើលមិនមែនតែនໃຄបងអាយរៀនសោតបើរឿងអាវងវាឆ្ងាញ់បាយកកចាហើយចោះបើយើងនៅកដារាត្រីមិញសួរកដារាត្រីហ្មងអីខ្ញុំអត់មានសួរកដារាត្រីទេគាត់តែសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសបកក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីអូមែនកដារាត្រីឯងស្ដាប់ឲ្យបានអីញ៉ែញ៉ាំចាឈ្មោះបីចឹងជំរាបបាយស្រស់ស្រីចៃអស់សង្ស័យថ្លៃសង្ហាប្រើយពាកតែឆ្ងាញ់អាក្រក់ដូចដេកមួយសបកធម្មតាបងសុំជំរាបកណ្ណិថាជីវាមានវាំងដែលឆ្ងាញ់ណាស់ស្រីឆ្ងាញ់ឆ្ងាញ់វាំងកាលយើងថ្ងៃនៅអាយកុមារបើវាយចូលរៀននៅមតីអើយកាលីយើងឯនៅកុមារអូចូលរៀននៅវតីបងសុំជំរាបបាយស្រស់ស្រីចាស់ឆ្ងាញ់អវ័យស្រីសង្ហាអូឆ្ងាញ់ពីអក្សរមិនសូវចាញ់ទេឆ្ងាញ់ពីរឿងនំចំណីអាហារអូកាលណាទូចណងាយអូចលោកគ្រូអ្នកគ្រូដោយអស្ចារចេះអប់រំនៅកុមារឲ្យឆ្លាញ់សិក្សាណាប្អូននៃស្រីអុចដល់ចូលបឋមឡាបងសុំជំរាបកណ្ណិថារៀនអអាកកាកេកៃបងសុំជំរាបបាយស្រស់ស្រីដល់ស្មារតីដល់អស្ចារពេលលៃនោះប្រកាន់នៃភ្ជាប់ទៅតាមទម្លាប់បៃចូលសាលាគឺឆ្ងាញ់កាយសិក្សាមិនធម្មណាបានណាប្អូននៃស្រីដល់ប្រឡងបានសញ្ញាបត្រត្រូវវិញ្ញាសាបងសុំជំរាបកណ្ណិថាអុចមានឈ្មោះក៏បានល្បីបងសុំជំរាបបាយស្រស់ស្រីនោះដល់ល័យវ័យចូលធ្វើការស្រីប្រលឹងពេលនោះក៏ឆ្ងាញ់ម្ដងឯទៀតប្រាប់នាងនាតមែននៃឆ្ងាំងបាយកកដោយអវង្គបងសុំជំរាបកែវប្រលឹងឲ្យអស់សស័យគឺឆ្ងាញ់កិច្ចការងារសុំជំរាបគ្រប់វិស័យគ្រប់ស្ថាប័នណៃណាណាស្រីវិស័យឯយើងកើតតែមករៀនរបៀបណា
វាមានតែជេរគេបាទបើថាអ្នកណាខាងពេតនោះគេពេតទៅបាទខាងណែភ្លើងនោះភ្លើងគេភ្លើងទៅចាបាទអានឹងវាមានអញ្ចឹងណាចាំមិញមកឯងថាឆ្ងាញ់អានឹងខ្ញុំមកខំ20នឹងឆ្ងាញ់អានឹងតើវាច្រើនមកខ្ញុំនិយាយថាអានឹងមួយម៉ាត់ចាចុងកាចាស់ចាស់ដែលគាត់រៀនធម៌ហ្នឹងក៏ឆ្ងាញ់ដែរព្រោះដល់ដំណុះកាយជីវាគេហៅយាយតាណាប្អូននៃស្រីនឹងងៃខាញ់នឹងធរអាអត់ចោះឆ្ងាញ់នឹងវិន័យឆ្ងាញ់នឹងធរអានឹងបាលីស្រីសង្ហាអត់ចោះឆ្ងាញ់នឹងដែលណាឯងថាឆ្ងាញ់អាក្រក់មែននៃឆ្ងាញ់ធម្មតាឆ្ងាញ់យាយទាំង3ប្រការជីវាស្ដាប់បានដែរឬអីដោយលោកតាលោកយាយអីគាត់ដល់តែចូលវ័យទៅឃើញទេចាគាត់ទៅសាងសិលហ្នឹងហើយហ្នឹងហើយគាត់ទៅសុំសិលព្រោះមានតានោះចាស់ហើយកោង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 ទៅសុំសិលគេណាព្រោះសួរតាទៅណាអញទៅសុំសិលអូគាត់បានសិលច្រើនណាស់បងបានសិល2 8ដើរចពប់កពប់សិលអស់ចុះសិលអីក៏ស្រាលម៉េចគាត់ចពប់កពប់អស់ណោះនិយាយលេងទេដោយតាសិលទៀនតែគេហៅថាចាស់បុរាណគេថាទៀនសំណល់សិលទំនេរហ្នឹងហើយណែងបានយល់ពាក្យហ្នឹងទេស្អីគេទៀនសំណល់សិលទំនេរទៀនសំណល់សិលទំនេរអូទៀនសំណល់បានន័យថាបើយើងធ្វើទៀនឲ្យគេលុះត្រាពិសល់ខ្លួនឯងទៅចាបានយើងធ្វើទៀនបានឧទាហរណ៍ថាបើយើងមានតែ1000រៀលហើយអ្នកសុំទៀនមកហ្នឹងតែ2អ្នកឲ្យ500 500អស់ខ្លួនឯងបាត់ទៅហើយហើយបើសិនជាអញ្ចឹងតលសល់ពីខ្លួនឯងទៀនសំណល់សិលទំនេរធ្វើសិលលុះត្រាតែអត់មានចៅមើលនៅផ្ទះចាវាទំនេរបានគាត់ទៅបានអូចៅហ្នឹងឆាឆៅសិលអក្រក់ណាទេវាមិនឆាឆៅទេកាលណាបើសិនជាមានទៅវាជួយដោយថាកូនហ្នឹងតែមកកូនដបងផងហ្នឹងគ្នាមិនសូវចេះមើលកូននឹងលើឪពុកម្ដាយពីតាយាយហ្នឹងហើយយុវវ័យអីក៏លើក៏គេគ្នាត្រូវការសុបាយហើយក៏ត្រូវការចង់ល្អបាទរៀងចង់ខ្វែលចង់ឲ្យស្គមជាងហ្នឹងឯងចង់តាបងអូហើយធ្វើម៉េចបាច់នេះទេហាត់ប្រានហាត់ប្រានហាត់ប្រានអញ្ចឹងរត់មានម្នាក់នោះមានប៉ណ្ណាអ្នកចិត្តខ្ញុំហ្នឹងហើយអូដល់លើរត់ឡើងស្លីមហ្មងអញ្ចឹងស្អាតហ្មងរត់ផែមួយខែម៉េចរត់ពីកំពង់ចាមមកពេញពេញកំពង់ចាមមែនអីកំពង់ចាមពេញហ្នឹងហើយអូឡើយនៅវត្តអីមិនមកទៅនៅវត្តអូចាំមនុស្សរត់ឆ្ងាយម្លឹងម្លឹងដែលជាឈួតហ្នឹងអញ្ចឹងមិនអញ្ចឹងមិនសឹកជើងដល់ដល់ណាណីអញ្ចឹងដល់បងឯងនិយាយចេះគ្នាក្រអញ្ចឹងមកពីគ្នាអត់អីជីហើយបានគ្នារត់ពីកំពង់ចាមម្ដងពេជ្រហ្នឹងអូអណិតណាបងអើយខ្ញុំអណិតម្នាក់មួយនៅជិតផ្ទះខ្ញុំកន្លងម៉េចទៅមានសង្សារនេះស្រឡាញ់កូនគេហ្នឹងហ្នឹងហ្នឹងហើយខ្ញុំប្រាប់ឯងទៅអូខ្ញុំប្រាប់បងឯងទៅណាគាត់ស្រឡាញ់កូនគេគេថាបងឯងក្រអញ្ចឹងគេមិនយកទេចាតែមានណាព្រោះសម័យឥឡូវគេលែងជីកង់ហើយគេជីម៉ូតូហើយអូដល់ពេលអញ្ចឹងថាបើបងឯងស្រឡាញ់អូនបងឯងមានម៉ូតូឌុបអូនដើរលេងទៅមិនអូនយកអានោះដឹងធ្វើម៉េចគ្នាជាដេកកងថ្ងាពិចារណាសុខចិត្តដើរខ្ចីលុយគេខ្ចីលុយ4មួយចាស់អមបានម៉ូតូអាសង់មួយហ្មងហ្នឹងហើយខ្ចីបងឯង500បងឯងអាចធ្វើសវត្តប្រដិតមេដាយដិនដៃខ្ចីខ្ញុំ500ខ្ញុំអាចធ្វើសវត្តប្រដិតមេដាយណាហ្នឹងហើយគ្រាន់តែបានលុយគ្រប់2000ទៅទិញម៉ូតូអាសង់ថ្មីចេះចាគ្រប់សង្សាដើរលេងអាសង់លើ2200ហ្នឹងហើយចាគ្នាមានលុយតិចតួចដែរហ្នឹងហើយដប់គ្រាន់តែដប់មកជាអតីតកិត្តិចារណាដល់ពេលដប់សុបាយមុនដំបូងណាដល់ខែគេយកលុយអង្គុយជីបដាកឹតបដាជីបដាកឹតអញនឹងបានលុយឯសងគេទេកឹតបដាបដាសៀបបច្ច័យដនស្អីលមកដឹកជូងពីពីដួលព្រុសដួលព្រុសអាលមកហ្នឹងកិនដាច់មេដៃបាត់ដាច់មេដៃបាត់គ្នាលមកអភ័យឡើងញ័រចេះអូយពូឲ្យពូខ្ញុំសុំតោខ្ញុំជួយមកខ្ញុំយកទៅពេទ្យអាមួយនឹងថាមិនបាច់យកទៅពេទ្យតែបែបខ្ជុំមកលមកហ្នឹងក៏សងក្រាន់ផងនឹងហើយថាមិនបាច់យកខ្ញុំទៅពេទ្យទេកុំឲ្យញ៉ៃញ៉ៃងើបឡើងសោឈ្ងាញ់មិនបាច់យកទៅពេទ្យទេយកមេដៃដាច់ញីដីហ្មងញីដីញីដីឲ្យអស់ឈាមហ្នឹងស្អាប់ងើបឡើងសោឈ្ងាញ់អូគេទៀតដៃសុបាយហ្នឹងគេឈាមបាត់មួយហ្មងបាត់បាត់អីគេឈាមបាត់ត្រជាចិនពេកក្រៃដាច់មេដៃបានដោយបំណងលុយចុងព្រះគេខ្ញុំមិនចេះសងដាច់ដោយគល់បំណងមករៀលក៏បានសងដែរអូកាលជាពាក់គេប្រដិតមេដៃ
ដល់ដាច់មេដាយទៅមានផ្ោះតាងណាគេសុបាយស្រាប់បាន3ថ្ងៃឡើងអូគេដាច់ជៀងរហូតជៀងចោះជៀងឡើយគេនាំបលីមកគេនាំបលីមកថាមេដាយអត់មានមែនប៉ុន្តែតសញ្ញាណប័ណ្ណនៅមានមេដាយអានោះចេញតដាលបងអើយអណិតគ្នាគ្នាបោកខ្លួនពេលយប់ពេលថ្ងៃឥឡូវនៅណាខ្ញុំទិញម៉ូតូឲ្យជិះអ្នកឃើញតែដាច់ហើយគ្នារួចខ្លួនមានរួចណាមនុស្សយើងនឹងមានអត្តសញ្ញាណបានទៀតហ្នឹងគេត្រូវថាមានចេះអញ្ចឹងបើសិនតែធ្វើអញ្ចឹងបានគេដាក់ខ្ចីលុយ 3-4 ម៉ឺនសុខចិត្តកាត់មេដៃចោលល្អជាងចាមានមួយទៀតមួយទៀតខ្ចីលុយគេដែរហ្នឹងខ្ចីផ្ដិតមេដៃដែរចាដល់ថ្ងៃសងមិនចេះព្រែកមេដៃ2អាប្លយយើងនៅតែខ្មៅចាផ្ដិតមកឃើញ2គេអត់យល់ធ្វើអីកើតពួកឯងកាប់ខ្ចីផ្ដិតតែមួយហើយដល់ថ្ងៃសងប្រែក12ម៉ៃគាត់មើលអេខ្ញុំដូចចាំងអានេះបែរសង្ស័យវាទៅបដោះថែមកវិញអត់តែជួងកាវាឆ្លោះគ្នាអូឆ្លោះគ្នាបាទឆ្លោះគ្នាໄທដូចមេដាយនឹងជួងកាវាឆ្លោះគ្នាចាអេកុំនិយាយໄທវាអាចវាខុសគ្នាយ៉ាងដែរអូមិនបានខុសអូខ្ញុំចេះតែនិយាយលេងទៅមនុស្សយើងគេមិនអាចធ្វើអញ្ចឹងបានទេបាទឃើញខ្លះហ្នឹងក៏ចាគ្នាដួលឲ្យចៃដន់ទេដល់ឲ្យគ្នានឹកឃើញតែសុបាយងានេះជាសាច់រឿងទេតែរឿងឯណាទៅបោកប្រាស់គេដាច់មេដៃសុបាយចិត្តនោះវាមិនត្រូវទេបងឯងធ្លាប់ធ្វើអញ្ចឹងដែរអត់ទេខ្ញុំមនុស្សទៀងត្រង់អូស្មោះត្រង់ណាបាទនឹងឯងហ៊ានស្បត់ក៏ស្បត់ដែរមែនឯងក៏អីបាទអូមកឯងជឿចិត្តឲ្យនិយាយស្អីអត់កាប់ពិតមើលទៅមែនឯងក៏អីមែនឯងក៏អីក៏ដូចអាជាតិម៉ែអាជាតិដៃត្រោនោះនឹងឯងណាឲ្យទៅសួរលោកគ្រូមែនឯងក៏អីមែនឯងក៏អីតែថាណាថ្ងៃនេះលេងណែនៅស្វាយរៀងមែនឯងក៏អីពោស្រុកមិននៅស្វាយរៀងហើយវាចេះតែធរមកតែហ្នឹងហើយដល់ពេលនេះថាជាតិណែឥឡូវហ្នឹងណែអត់យកដៃត្រោទេពួកដៃត្រោមានហើយនោះយកទៀងនោះគេដៃត្រោណាជាតិឯងផ្លុំខ្លុយបានអត់អូខ្ញុំចេះតែខ្ញុំចេះតែខ្លុយមិនចេះតែដល់ឥឡូវគេហៅអាជាតិមិនចេះខ្លុយមែនហ្នឹងអត់វាវាចេះតែត្រោតើណាមកណាប្រកែកចឹងមិនចេះតែខ្ញុំចេះតែត្រោមិនចេះតែចាមួយនេះអត់ចេះខ្លោយដែរអត់ទេអានេះអានេះចេះអាចិតមិនចេះខ្លោយជុំវាអត់ចេះម៉ែម៉ែនិយាយនឹងធ្វើមើលខ្ញុំនឹងកូន5មកដឹងឲ្យសោះហ្នឹងអាអត់យាយធ្វើបហាធ្វើអត់ដឹងអញ្ចឹងអត់ដឹងថាវាអត់ចេះទេភ្លៀងមិនថ្ងៃភ្ញាក់ព្រើថាថ្ងៃនិយាយខុសអត់ដឹងថាវាអត់ចេះទេអត់ឃើញទេបើខ្ញុំកុំតាវាប្រាប់ខ្ញុំអត់ដឹងដែរអាងថាយើងស្គាល់គ្នាយូរហើយចេះតែនិយាយបានថ្ងៃនេះក៏មកកេះក៏នេះដែរស្អីគេដៃស្គាល់នេះថៃឥឡូវវាសុបាយចិត្តទៅវិញមិនបានសុបាយចិត្តយើងសោកផ្ទះវាច្រាំងបាក់ដែរហ្នឹងអាផ្ទះហ្នឹងនៅច្រាំងទន្លេហ្នឹងហើយព្រោះស្អាប់បើដល់ទៅពេលនេះគេបូមខ្សាច់ចុះដល់បូមខ្សាច់ស្អាប់ដាក់ដីកលាហិកតាបាក់ឲ្យទាំងដើមស្វាយទាំងអីទៅនៅក្នុងទន្លេហ្នឹងហើយឥឡូវហ្នឹងអត់ទេអត់រើផ្ទះឬអីនៅហ្នឹងស្រួលដល់ទៅពេលនេះទៅឥឡូវចង់យើងចង់ទៅរកវាទៅរកនៅទន្លេក៏ប្រាប់ស្រួលរកអាណាសោកហ្នឹងហើយគាត់ថាសោកមាត់ឆ្នេរសោកនៅមាត់ឆ្នេរហ្នឹងហើយនៅវិមាត់ឆ្នេរហ្នឹងនៃទលេហ្នឹងដូចជាយ៉ាប់ទៅយ៉ាប់ទៅអីហើយលោកប្រមាញ់ហើយហើយខ្លះកន្លែងនៅណាអីអាសោកទៅនៅអីមាត់ឆ្នេរហ្នឹងហ៎អូយយ៉ាប់ជើណាយ៉ាប់ជើអើយវាស្រែកថាបាក់ដីហើយអើយឡើងមកវិញមកអើយតើនៅឯកោឆ្ងាយឆ្ងាយម៉េចអាណាតដឹងបើវាចង់នៅអញ្ចឹងវាមិនមែនចង់នេះអានេះគេហៅថាគេហៅថាចៃដន់ចៃដន់បាទដល់វាបាក់ទៅព្រោះម៉េចដល់អញ្ចឹងវាដូចថាវាមិនប៉ះពាល់ដល់ផ្ទះហើយវាស្ដាយដើមស្វាយយោ5ឆ្នាំផ្លែ2ហ្នឹងហើយអូយដល់បងឯងដែរដីមិនសូវមានជីវជាតិទេខ្សោះដូចគ្នាហ្នឹងមកអួតអីទៅបងអាប់អីតដីគេបើដីបងឯងខ្ញុំឃើញដាំតលងលោកសុំមានដី70ហិកតាយដីដាំតលងបាន3 4 5រងមានមើមតែមួយខ្មោតស៊ីចុងទៀតដីសោះអញ្ចឹង
វិញមួយទៀតខ្ញុំតែមិនចង់ស៊ីពេកគូចាកាពេកគូបងឯងមិនដាំពេកគូបងអើយខំនាំគ្នា3ឡានទៅនឹងឃើញអាបានហូបបានហូបពេកគូឆ្ងាញ់ហើយទៅដល់បានមើល2ទូចមួយជៀងធំមួយជៀងតែខ្ញុំឡពៅប៉ុណ្ណេះផ្លែឡពៅប៉ុណ្ណេះក៏កុំនិយាយរឿងលពៅហ្នឹងមានហើយមានរឿងមួយរឿងស្អីរឿងអីមាននារីនៅអាមេរិកហើយហ្នឹងហើយគាត់ប៉ាកែអូខាងប៉ាកែអីណាយដូចថាសដនគាត់ធំធំហ៎ប៉ាន់ប៉ាន់លពៅអូចុះមៀតតាមៀតគេជនជាតិអាកៀងចាឲ្យបើថាណាណាបាញ់ឧបមាថាបាញ់បាញ់ចំចង់សដនគាត់ត្មងបានងាប់មានអ្នកមកពីតិចសាបាញ់3គ្រាប់បាញ់ម៉ាំងម៉ាំងគាត់គាត់ទៅផ្ងាអញ្ចឹងញឹមដាក់អ្នកបាញ់ទៀតម៉ាំងផ្ងាទៀតប៉ាកែមែនហ្នឹងហើយ3គ្រាប់ស្រាប់តែសួរអស់គ្រាប់ឯនៅអស់ហើយមានតែងាប់ហីមិនបានអត់ងាប់ដោះគាត់ដោះសដាយចង់នៅឯណាអុយបាញ់ចំតណេះជឿអ្នកណាតែចាប់អារម្មណ៍ទេប៉ាកែណាជាសម័យទេបងបាទអូនស្រឡាញ់ឯនាងក្រមុំក្រមុំនាងអើច្រើនយ៉ាងអើអូអូនស្រឡាញ់ឯនាងក្រមុំក្រមុំនាងអើច្រើនយ៉ាងកឡងឡរុំរីអូនស្រឡាញ់ខ្លាំងណាស់កឡាទូចតទូចកឡាធំតធំនៅវល់ណាបើយក្លាទូចតទូចក្លាធំអតតធំក្លាទូចតញញទូចក្លាធំតមឺមឺវល់ហ្នឹងមានលក់ទៅវៀតណាមដែរអីមានទេហងមាសក៏អត់តានចេញដែរអត់ហ៊ានចេញវល់ប្រមាណវិញក្លាទូចតទូចនេះគេសួរបងឯងមានទូចក៏ទូចមានធំក៏ធំហេអត់ដឹងក្មេងវាច្រៀងណាអូក្មេងមានទូចក៏ទូចមានធំអក៏ធំម៉ែដល់តែក្មេងនិយាយមិនច្បាស់ហ្នឹងមានវៀតណាមនិយាយមិនច្បាស់លោកពូតស្អីទៀតអីលោកអូយអាណិតចង់ងាប់ហើយលោកពូតស្ងោហើយគ្នាតែមានដើមទុនហើយសាមមកលោកពូតស្ងោលោកពូតស្ងោបានមកកាឆេអញ្ចឹងមកកាឆេអង្គុយឲ្យញឹមពួកម៉ូតូដប់ទៅស៊ីគាត់ទៅហូបម្នាក់4ម្នាក់5អញ្ចឹងអង្គុយឲ្យញឹមតែអត់បានលុយទេចាចេះអង្គុយមានម្នាក់នោះស្វឹងស្វឹងទៅដល់លេងហូបអស់10ហូបអស់10ពូតហូបអស់10ដល់ទៅពេលគិតលុយគិតលុយស្វឹងទាត់អាកាឆេគាត់នឹងបាក់កាឆេខ្ទេចពូតនឹងលាក់អាថ្លាងនឹងបែកស្ងោរហូចដែលដាក់កាឆេហើយហ្នឹងអឺដល់អញ្ចឹងមិនដឹងម៉េចក៏គាត់គាត់ថាមនុស្សគាត់ទៅតាមច្បាប់ណាចាគាត់ទៅរមេឃុំទៅប្តឹងមេឃុំហ្នឹងហើយចាប់តើទៅបើបើជួយកិនមើអាបើបើជួយកិនមើពោកខ្ញុំពោតតើគាត់និយាយមិនច្បាស់ហាពោតអូអូបើបើមួយស្វាំងស្វាំងស្រែស្វាំងស្រែមកស៊ីពោកខ្ញុំអូស៊ីស៊ីពោតហ្នឹងណាស៊ីពោតអីអឺហ្នឹងហើយចង់ទៅថាពោតថាគាត់និយាយអត់ច្បាស់អូស៊ីពោកស៊ីពោកហើយអត់ឲ្យលួយស៊ីពោកអត់ឲ្យលួយអត់ឲ្យលួយទាត់សេបាក់ទៀតនិយាយឲ្យឆាប់ទាត់កាឆេមិនក៏មិនបង្កើតថាកាឆេថាគ្នានិយាយមិនច្បាស់ក្តៅតាអញស៊ីពូក៏ដោយលួយទាត់ឆេបាក់ទាត់កាឆេបាក់កាឆេហ្នឹងណាតែគាត់គ្នានិយាយមិនច្បាស់គាត់តពូននិយាយច្បាស់ហើយមួមកាឆេអេថានិយាយមិនក៏វាមិនច្បាស់ឲ្យចំជាមិនច្បាស់ទៅស្អប់ហ្នឹងធ្វើមើលមនុស្សក៏ងូមិនចេះមកឯងប៉ាកែធ្វើតម្រាប់អ្នកកងូអត់ទេខ្លាចពួកកងូខឹងខ្ញុំនំចុក500យាយយាយនំចុក500អានឹងយូរហើយមកដេញញ៉ៃញ៉ៃ
បក់ដៃឲ្យតែមកវាចាំស្ទះឲ្យលៀតលុយតែម្នាក់ឯងហ្នឹងហ្នឹងហើយហ្នឹងហើយខោហ្នឹងចងច ਵਾ ជែកកូនហ្នឹងហ្នឹងហើយមើលថាខែវស្សាបានជ្រះបន្តិចអើចូលវានៅសុកស្រែចឹងហើយលេងតែដីផឹកទឹកថ្នោតមកយកទឹកថ្នោតហូរមកដោយផែនទីចឹងដល់តែភ្លៀងបានជ្រះហ្នឹងហើយអូចម៉ែឪគាត់ដល់ឡាយតែរវល់ដុតភ្លើងថ្នោតគាត់មិនសូវគិតគូកូនទេអត់ចាំទេប្រចាំណាអូគ្នាក៏ងួផងហ្នឹងហើយណោះញ៉ៃញ៉ៃខ្ញុំញុកញ៉ាណាអូញ៉ាណាព្រោះអានោះមានតែ500ហើយលៀតហើយតែគ្នាមិនដែលមិនដែលណែគេឲ្យជឿអត់ជឿទេមានប្រមាណស៊ីប៉ុណ្ណឹងបើថាអត់វាទៅផឹកទឹកថ្នោតវាអត់បាច់ស៊ីនំចុកទេព្រោះដល់និយាយថាអូយហែងហ្នឹងឲ្យតែនំចុកអញមកដល់យូយូណាណាយូយូណានេះណានោះភូមិមុខគេហៅអញហែង500ហ្នឹងទាសពគ្រប់ទាមែនទាមែនអឺអង្គុយយ៉ាងញ៉េណាដាក់ផលិតណាផលិតផលិតហ្នឹងហើយញ៉េដាក់ធំហេតណាយាយមានរហូតណាមានដៃដោះហេចាំនៅនេះមកទូជ្រុំជ្រុំទៀតណាជ្រុំទៀតយាយលិតតិចពេកញងជែកទៅយងជែកអូយាយនោះខំសាប់ទៅយងជែកឆាច់ឆាច់ឆាច់ដល់ទៅពេលគាត់តឹងសរងណាតឹងសរងគាត់គាត់សរងនឹងមកហ្នឹងហើយក៏យកទៅលក់ខំទៅឈោងយកអាទៅយងជែកអូឈោងហ្នឹងហើយធ្លាក់អាថ្នាក់សរងគាត់អត់ដឹងទេអត់ដឹងអីយកមកសាប់សាប់សាប់ចាប់ញ៉ៃអាពួយហែកអូយចាប់យាយណាអញដាក់ក្បាលមកក្បិតលើនំបចុកឯស៊ីនំបចុករស់រួយម្រេចមើលតែស៊ីបើគេស៊ីកាទៀវទៅគេរួយម្រេចនំបចុកណែអំបិលម្ទេសណែអាចទៅរួយម្រេចអីអូយនៅជ្រុំញ៉ៃអាអូយហែកដល់ទៅពេលនេះចាប់ថាណែណែអញអត់មានម្រេចទេដាក់អំបិលម្ទេសដាក់ចូលក្នុងចានវាបងចាក់ចូលចាក់ចូលមកណែមានអំបិលម្ទេសទេហើយទៅរួយម្រេចស្អីហែង500អញប្របាក់យកលុយហែងណាតានិយាយណាដល់ពេលនេះហើយនៅនេះហ្នឹងវាញឹមដាក់យាយហ្នឹងដាក់អានំបិចុកហ្នឹងវាអត់ដាំបានទេយាយដាក់ឲ្យនោះចំប៉ណែវាឡាយសម្លឹងចាប់ដាក់បាច់បាច់ទៅវាវាផ្សាវាផ្សាក្ហាយផ្សាវាចាប់វាបោះអាចកទៅចូលសរងយាយរួយហែកនេះអញ្ចឹងត្រូវចិត្តណាបងបងគេហៅថាសោកច្រើនចម្រើនអាយុប៉ះណាបងឯងនិយាយស្អីនិយាយឲ្យនិយាយការពិតចុះបើមិនដឹងងូឲ្យនិយាយច្បាស់មិនបើចង់បោះជាចាំបាច់យកចកោមកចលក់អំបិលម្ទេសឲ្យបានយកទៅបោះអេយាយនឹងក៏ដាក់អំបិលម្ទេសឲ្យស្រាប់ទេវាមានចលក់អីវាមាននាងមួយជិះឡានតាក់ស៊ីណាហើយមានកូនខ្ចីហ្នឹងឲ្យមានតែឃើញហ៎ណងាយដល់ពេលហើយធម្មតាគ្នាកូនដបងណងាយកូនដបងកូនដបងដល់ពេលកូនយំទៅដូចថាមិនហ៊ានឲ្យកូននឹងអឹមទេដូចថាខ្មាស់គេអ្នកជីឡានណោះណាយក៏ដាច់ចិត្តឲ្យកូននឹងអឹមលើឡានណាកូនវាអត់ព្រមអឹមទៀតណាចេះផ្ទះគូតអឹមអឹមអាកូនអត់ព្រមអឹមអឹមមកកូនហើយអត់ណាកូនអែអត់បើឲ្យតាបើឡើងទៅយេគេចេះផ្ទះគូនលេងអញ្ចឹងណាតានោះចេះស្ដាប់អូមានាងនេះវាឲ្យអញមែនហើយចេះស្ដាប់បើកូនបើតើអត់បើមកយ៉ាត់មកឲ្យតាបើគេប្រឆោតកូនណាតាហ្នឹងមានអីស្ដាប់ពាក្យនឹងបាននាងនឹងចុះប្រូចជីឡានតាក់ស៊ីសុកចិត្តជីវិតបាត់ដវតាមកដល់អំពេញតាមនាងហ្នឹងតែតាហ្នឹងនៅកំពង់ឆ្នាំងតាហ្នឹងនៅកំពង់ឆ្នាំងសុកចិត្តជីហួរមកចាំនិយាយនាងនោះចុះទៅគេដាក់រយទៅផ្ទះគេមានអីតែមាននាងមាននាងឯងនិយាយថាម៉េចលើឡានមិញអញជីតាំងពីបាត់ដវហ្មងណាមាននាងមាននាងឯងថាម៉េចតាបងព្រមបើទេអញឲ្យតាបើអញសុខចិត្តតាមកនេះតាមកបើបើឲ្យដៃលឺអីហ្នឹងលឺហើយហ្នឹងហើយសុខចិត្តតាមទៅបើស្មានតែគេឲ្យមែនអីនោះរឿងជីតាក់ស៊ីនឹងវាមានវៀតណាមជីពីអ្នកលឿងមកអូអញ្ចឹងដែរនោះអូវៀតណាមជីពីអ្នកលឿងមកអឺជីពីអ្នកលឿងមកឲ្យអុយសពជាតិគ្នាជីពជាតិគ្នាជាតិគ្នាតាក់ស៊ីដូចគ្នាអូអាចអ្នកលឿងតាក់ស៊ីចាំមកដល់គៀនស្វាយហ្នឹងហ្នឹងហើយដល់សៀនស្វាយហ្នឹងចាប់បើបើសុបសិនណាបើអូនឈឺនោមចាប់បើបន្តិចទៀតដល់ហើយបន្តិចទៀតដល់ហើយចាប់គ្នានោះលេងដល់អឺបើចេះកែលកោលខេកោលបើ
បូសុពើអូនសើនៅអឺដល់ពេលនេះអត់ឲ្យអត់ឈុំអត់ព្រមឈុំដល់មកដល់អូឡាំពិកថៃមកដល់អូឡាំពិកណាដល់អូឡាំពិកទៅហើយគេចុះអស់ចុះអស់នាងនឹងនៅនឹងអត់ចុះថៃមិនចុះមកដល់កន្លែងចុះក៏មិនចុះទៅបាត់ជើងអត់ចុះវាទៅទឹកខ្ទេចអស់ហើយអ្ហ្មៃមកទៅទឹកទៅទឹកអូអញ្ចឹងទៅកងឡានគេមិនស្ដីអីហ្នឹងហើយតើទៅទឹកអស់អញ្ចឹងទៅស្អាប់ទាញមកដៃងាប់ហើយឡានខ្ញុំសិតតបូមដីបាញ់ទឹកមិនមិនគុនមកធ្វើអញ្ចឹងអាប់ដល់បន្ទោសគាត់គាត់បន្ទោសវិញបោអាបោជួយកឹតមើលអាបោឡានមានផែងបងសុបអត់បានអឺបោអូនអត់មានផែងអូនសុបមិនបានវាអត់អីតប់ហើយគេហៅវៀតណាមគ្នាមកគ្នាសុំឲ្យយើងព្រមឈប់អញ្ចឹងហើយអត់ទេយើងត្រូវដឹងថាមនុស្សម្នាក់ម្នាក់គឺថាវាត្រូវចាំបាច់ដូចពីគេចុះកសែតពីឆ្នាំណានោះมันមានរឿងពិតមួយអូរឿងអីពិតនាងនឹងអៀនពេកខ្មាស់ពេកណាចាខ្មាស់មិនហ៊ានប្រាប់គេទេហ្នឹងហើយឲ្យដល់អញ្ចឹងទៅក៏ទ្រាំដល់ទ្រាំទៅចុកទៅដល់កំពង់ចាមហ្នឹងក៏ចុកអត់អាដោយថាគេហៅថាបន្ទូបង់ណាហើយដែលរបស់ដែលសល់ដែលត្រូវបញ្ចេញដល់ពេលវេលាហើយមិនព្រមក៏វាអាចធ្វើឲ្យគ្រោះថ្នាក់ដែរហ្នឹងហើយបាទយើងចេះយោគយល់គ្នាស្រមួលគ្នាទៅវិញទៅមកចាយើងទទួលស្គាល់ខ្ញុំនិយាយអញ្ចឹងខ្ញុំចេះនឹកឃើញណានឹកឃើញអីបងនឹកឃើញថាអាយ៉ៃជាសិល្បៈបុរាណចាចាហើយតាំងពីបរមបុរាណមករហូតមកដល់សប្តាហ៍ថ្ងៃនេះយើងរក្សាបានជាពិសេសអង្គរវត្តតែម្ដងនេះបើយើងឃើញថាបែកបាក់ប៉ុណ្ណឹងហើយនៅតែមានអ្នកមកទស្សនាកាន់តែច្រើនទៅច្រើនទៅល្បីលើពិភពលោកចាត្រូវហើយចោះតម្រាំបើយើងគិតមើលកាលដែលនៅមិនបាក់មួយក្បាច់សោះនោះគេហៅថាអត់មានបាក់មួយក្បាច់សោះនៅល្អប៉ុណ្ណាហើយថ្ងៃដែលត្រូវណែឆ្លងបុណ្យធ្វើហើយនេះតើវាសបាយប៉ុណ្ណាអញ្ចឹងដល់ដីរូបចម្លាក់អញ្ចឹងដូចតោដូចអីអញ្ចឹងគេមានច្រៀងបានណាបងតោនេះគេសូត្រកំណាតបានទៀតណាបាទដូចណែអ្នកដែលឆ្លាក់តោឆ្លាក់អីហ្នឹងជួនកាលទៅដូចថាអូមិនទៅដល់កន្លែងដែលត្រូវតែងតាំងជួនកាលទៅក៏អ្នកចម្លាក់ហ្នឹងគេឆ្លាក់នៅក្នុងព្រៃថាត្រូវបាទវាឃើញថាស្អាតតំណឹងហ្នឹងឃើញថាវាស្កឹមស្កៃមលុបទៅឆឹងទៅឆៃហើយហ្នឹងក៏ទុកឲ្យគេដំណែលដល់កូនចៅក្រោយត្រូវហើយបាទឥឡូវហ្នឹងមានទំនួញតោមួយអូទំនួញតោហ្នឹងបាទអូស្អីគេបងថាកំណាចាតោថ្មអូមិនឲ្យចាំទេបងខ្ញុំចាំអញ្ចឹងខ្ញុំពីដើមខ្ញុំសូត្រអាហ្នឹងអូច្រៀងតិចមើលបងសាតិចមើលមែនច្រៀងទេសូត្រសូត្របាទខនតិចគូអន់ចិត្តដែរអញ្ចឹងហ៎ច្រៀងណាបើណាសូត្រសូត្របាទនៅតែច្រៀងច្រៀងតែបើបងប្អូនចង់ស្ដាប់សូមបងប្អូនទះដៃអបអរសាទរអញ្ចាតោថ្មលោកកសាងមើលថាថាយ៉ាងរស់ងើយស្ទងប្រែប្រាយមិនគួមកធ្លាយធ្លាក់បាំងខ្ចាត់ខ្ចាយស្ដាយអើយស្ដាយពុំគួងអើយមកពីការមានមនុស្សដើរព្រៃអត់គុណិតមកសំលៀងកម្មបាត់ណាងគ្រឿងប្រហាឲ្យខូងខូចខាតសាច់បងអាសាមិនស្គាល់គេស្នាដៃអើយបូរាណសោះតោអើយតោឈោមិនមើលមៀង
ុកឲ្យគេសំលៀងអើយក្នុងតោចុកមកដេចមិនខឹងខំវីសំលៀងនោះឲ្យវាលុកក្តីមកអើយយកវាទៅប៉ុណ្ណឹងបានហើយហើយដែលលោកសរសេរមកហ្នឹងគឺចង់និយាយថាតោឈរមិនមើលមៀងហ្នឹងណាគាត់ខឹងជំនួសតោថាឲ្យគេមកសំលៀងតាមកសំលៀងមកខូងខូចខាតសាច់ចឹងមិនងាកខឹងខំវាឲ្យងាប់ទៅមនុស្សដែលមិនស្គាល់វត្ថុបុរាណមិនស្គាល់ស្នាដៃអ្នកបុរាណនោះបាទអញ្ចឹងបានតែយើងអភិរក្សកសាងយើងការពារសម្បើមណាហ្នឹងហើយឥឡូវហ្នឹងកន្លែងណាដែលគេហៅថាខ្វះខាតថ្មហ្នឹងយើងចាក់ធ្វើបន្ថែមចាចាទោះបីសុបនិមិត្តមែនប៉ុន្តែគឺថាធ្វើឲ្យចេញរូបរាងល្អឡើងវិញត្រូវហើយរហូតដល់ឥឡូវនេះប្រទេសឥណ្ឌាហ្នឹងគេសុំចម្លងអូចម្លងអីគេបាទចម្លងអង្គរវត្តហ្នឹងគេទៅរៀបនៅស្រុកគេហ្នឹងទៀតអូប្រទេសឥណ្ឌាហ្នឹងគេមានគ្រូសង្ឃឥណ្ឌាដែរបាទមានគ្រូសង្ឃដូចនៅស្រុកយើងដែរអ្ហ៎មានអូនឹងសាសនាគេច្រើនណាស់អូចាជាង250សាសនាហ្នឹងហើយមានសាសនាដែលគោរពគោនោះអូស្អីគេគោរពគោគោរពមេគោដូចថាទៅអឺធ្វើស្រែធ្វើចម្ការអញ្ចឹងគោចូលស៊ីទៅអង្គុយសាពះនៅហ្នឹងតលគោណាស៊ីហើយបានទៅបាត់ហ្នឹងហើយអត់ហ៊ានដេញអត់ហ៊ានវាយនៅក្នុងផ្សារក៏ដូចគ្នាដែរចាចាហ្នឹងកូនខ្ញុំឲ្យទៅរៀននៅប្រទេសឥណ្ឌាបាន2ឆ្នាំដែរចាបាទឥឡូវកូនប្រសាជាឯងហើយមកវាចង់ដូចព្រះដែរនោះអត់មានលក្ខកាយសោះនិយាយអស់ហ្មងយើងនិយាយអញ្ចឹងយើងនិយាយរឿងគេហៅរឿងប៉ិតប៉ុន្តែវាមិនរឿងអាក្រក់ទេចាសង្គមគ្រួសារម្នាក់យើងត្រូវមានការតំណាក់តំណងគ្នាដោយថាទៅវិញទៅមកហើយទៅតាមឋានៈរបស់ខ្លួនចាណាដូចជាណែងបងអុកញ៉ាអីគាត់មានតែដែងតឡងគាត់អុកញ៉ាអញ្ចឹងទៅណាហើយយើងត្រឹមសិល្បករទៅវាសំរុំប៉ុណ្ណឹងឯងឥឡូវយើងជួបគ្នាប៉ុណ្ណឹងហើយណាបាទជួបគ្នាប៉ុណ្ណឹងចុះតែខ្ញុំដូចមិនចង់ឃ្លាតពីបងឯងសោះបាទនឹងឯងនៅជួបគ្នាបន្តិចទៀតបានទេបងអត់ទេបើថានេះរួមវងមួយហ៎រួមវងស្អីគេខ្ញុំតាខែហ្នឹងចូលចិត្តតែរួមវងស្រុកស្រែនោះអូរួមវងស្រុកស្រែហ៎មាន3យ៉ាង3យ៉ាងស្អីគេខ្លះរួមវងមានអ្នកខ្លះហ្នឹងគេត្រៀមចាំតែរួមហ្មងអូបាទមកហ្នឹងគេចាំតែរួមឯងអូហើយណាឥឡូវហ្នឹងគឺថាសុខសានហើយនៅក្មេងវាចេះស្គាល់គេថាសបាយមានបងប៉ុនអីអីចឹងគេរួមហ្មងហ៎រួមវងសុកសែនឯណារួមវងអមានម្នាក់នោះឲ្យតាតានេះនឹងគឺថាដាក់ឲ្យទៅរួមមុនគេហ្មងអូរួមមុនគេបាទហើយរួមសើមាន3ធឺរបស់គាត់ហ្នឹងហើយអើគាត់រួមដោយថាមិនទាន់ស្វឹងចឹងថាស្រាក់អែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងនឹងចង់ជាគូវាសនាស្រីស្រស់ពលខួចលួចចោលកន្ទុយនេត្រាហើយបានតែមកជុំពីរជុំហ្នឹងគេនេះហើយមកទៀតគេដាក់ឲ្យថ្នោតជូពីរកាននៅហ្នឹងពីរកានដល់ទៅពេលត្រូវថ្នោតជូទៅយ៉ាងហ្នឹងស្រែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងនឹងចង់ជាគូវាសនាតើឲ្យមកលះហើយយ៉ាងទៅហ្នឹងហើយនឹងទុនដៃដែលថាលឿនឡើងឡើងមកទៅទៅទៀតហ៎ទៅទៀតគេដាក់បន្ថែមរួមទៀតហ្នឹងហើយចុងក្រោយនេះគេចង់ទៅផ្ទះអស់សេចក្ដីស្រស់អែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងនឹងចង់ជាគូវាសនាអីគុំឡាយឯម្លាយស្អាប់តែបើកភ្នែកទៅគេទៅផ្ទះអស់ផ្លែបានមនុស្សអើលីងអើលីងវាមាន2 3ធឺវាមានច្រើនធឺហ្នឹងហើយពួកហ្នឹងវាតកាលណាសបាយស្រុកស្រែគឺគេមិនគេហៅថាមិនប្រកាន់ទេឲ្យតែមានស្អីបន្ត
នៅតែកំដរមាត់កំដរមាត់ហ្នឹងហើយបើចាស់ចាស់ខ្លាំងហូបតែស្រាថ្នាំហើយក្លែមអដែងក្តឹបអានេះត្រួយតបែកហ្នឹងត្រូវហើយគេហូបតែស្រាថ្នាំក្លែមត្រួយតបែកបាទបើឡើយខ្ញុំចង់សួរបងឯងមួយសួរអីសួរថាលុយខាងនេះមាន500ខាងនេះមាន100ចង់ដឹងថាបងឯងរើសយកមួយណារើសអា500មករើសយកអា500បាទចុះកូនល្ងងឯងល្ងងមិនក៏មិនយកទាំងពីរទៅមានណាយកឃើញទាំងពីរយកទាំងពីរយកតែ500អននេះអនមិនឆ្ងល់នេះយកទាំងពីរទៅអត់ទេឥឡូវខ្ញុំសួរវិញថាចាញ់ចុះខ្ញុំចាញ់ចុះសួរវិញមានម្នាក់នោះចាំកពើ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 ប្រហែលជា2តោនធំណាហ្នឹងហើយគេបោះជ្រូកឲ្យស៊ីស៊ីបោះកបៃឲ្យស៊ីស៊ីហ្នឹងហើយបោះឆ្លុះឲ្យស៊ីស៊ីមានស្អីតានេះបោះគោឲ្យស៊ីរត់អេគេអត់ហ៊ានស៊ីគេលោវាចំកពើគេកាន់សិលអីអត់មានកាន់សិលទេបោះគោយន្តគោយន្តដែកអានោះស៊ីមិនកាន់បោះគោយន្តនោះអើវាស៊ីអត់កើតគួរជាងឯងទៅខំតរនឹកហើយខ្ញុំសួរបងឯងមួយទៀតសួរអីសួរថាសត្វ50បាញ់បាន8នៅសល់ប៉ុន្មានបាញ់បាន8សល់2សម្មិចក៏មិនក៏សល់2អា2ហ្នឹងគេហៅបាត់ហើយសល់អា8ដែលជ្រុះនេះតែគេបាញ់ងាប់នេះអា2ហ្នឹងសល់សល់ទៅវាហៅតែបាត់ហើយហ្នឹងសល់អា8នេះដែលយើងញ៉ាំមិនស្រស់ស៊ីបាននៅឈួតចឹងទៀបកាយណាបងដែរទឹកបានណាទៀបមិនដែរទឹកឲ្យស្អីមានរោមអើយមានទៀនដែរទឹកមានរោមណាព្រោះចេះខ្ញុំឃើញទូកប៉ណាំងអត់មានរោមសោះមិនដែរដែរទូកអត់មានរោមអត់ទេទូកអត់មានរោមមែនតែមនុស្សនៅជីហ្នឹងមានរោមណែនិយាយរោមរោមច្រើនជាងទៀទៀតស្អីរោមច្រើនទៀតណាមកអុយបើទូកប៉ណាំងប្រហែលក្នុងមួយទូកហ្នឹងជួនកាលលេងដល់30 40នាក់មិនដឹងរោមប្រហែលរោមស្អីគេរោមហ្នឹងហារោមស្អីរោមស្អីគេអ្ហារោមស្អីអ្ហារោមដៃរោមជើងហ្នឹងអូរោមដៃរោមជើងនិយាយរឿងរោមអញ្ចឹងមានរឿងមួយទៀតដែររឿងស្អីគេរឿងបរមរានអូគេថាដូចតែទេវតាហ្នឹងគេត្រូវឲ្យរោមហ្នឹងវាខុសគ្នាចាហ្នឹងហើយឲ្យមានរោមហ្នឹងខុសគ្នាទីហោថាសេកអលោកអីចឹងណាកុកអីទៅរោមអ្នកណាស្រឡាញ់ពណ៌អីគេស្ងោរោមមកផ្ទះប៉ណ្ណឹងវាមានគ្រប់ពណ៌មានខ្មៅមានសមានខៀវមានបៃតងមានអីចឹងណាបាទដល់ទៅពេលចឹងទៅអស់សេកហ្នឹងគេស្រឡាញ់អាពណ៌បៃតងហ្នឹងទៅស្រឡាញ់ពណ៌ខៀវយកពណ៌ខៀវហ្នឹងហើយគេទៅយកមកលាបខ្លួនគេហ្នឹងហើយបានហើយហើរប្រលទៅអីមនុស្សហ្នឹងក៏ទៅឈរចាំដែរចាំយករោមហ្នឹងហើយចាំយករោមដែរអូហើយដល់ឡកុកគេស្រឡាញ់ពណ៌សគេមកដាក់ខ្លួនគេទៅបានហើរប្រិលបាត់ទៀតទៅចាំមនុស្សមិនអត់ចេះហើរដល់ទៅពេលគ្រប់ពណ៌អញ្ចឹងកសាអីក៏គេស្រឡាញ់ពណ៌សហើយកុកសាប់ហ្នឹងគេស្រឡាញ់ពណ៌សបកនេះទៅស្រឡាញ់ពណ៌អីយកពណ៌ហ្នឹងហើយដល់ពេលនេះចិត្តអស់រោមហើយមនុស្សចិត្តតែមើលទេវតាឡាយតកតតកតទៅទាញអារោមខ្មៅហ្នឹងទាញម្ដាយទេវតាធ្វើស្អីហ្នឹងធ្វើស្អីលាក់ផ្លប់អូដាក់នៅគៀបនេះដាក់គ្នាណោះមានណាមានណាចុះរោមហ្នឹងតែដាក់ជាប់ហើយអូណាដល់ពេលនេះបានរោមក្លៀកហ្នឹងទៅអូយ៉ាដល់ពេលនេះទេវតាហ្នឹងគេឡាយកតទៀតកតទៀតចាំទាញទាញមកគេថាហេមនុស្សហ្នឹងធ្វើស្អីហ្នឹងបែបលួចដឹងលួចមិនដឹងធ្វើម៉េចអត់ទេអត់ទេយកមកលាក់ហ្នឹងលែងដៃមកវិញលែងដៃមកវិញជុកហ្នឹងមកក៏ព្រៀងហើយចឹងបានមនុស្សយើងយករោមបានអាចអត់អត់យកស្លាប់បានអត់ចេះហើយបានតែតិចតិចហ្នឹងហើយបាទអត់ចេះហើយហើមិនកើតដល់ពេលសัตว์វាទៅយករោមបានច្រើនវាចេះហើយចេះហើយហ្នឹងហើយគេរឿងបរានរឿងមែនហ៎រឿងមែនមែនឯក៏អីហ៎ដឹងក៏អីនឹងរំលឹកអាជាតិទៀតហ្នឹងហើយហ្នឹងហើយចាអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងបានហើយណាបងណាជួបគ្នាបាទបើប្រហែលជាជួបដល់វល5ទៀតណោះហ្នឹងហើយអញ្ចឹងក៏សុំលាតែវល5ប្រហែលជាឆ្នាំក្រោយបាទអញ្ចឹងក៏សុំលាញាតសន្តានតែយើងជូនពរជ័យណាចាចាបាត់អីក៏បានដែរណាបងចា
ួស្តីដល់ញាតិសន្តានបងប្អូនទុច្ធំទាំងប៉ុន្មានសូមលោកសុខសាន្តគ្រប់វេលាអាយុវណ្ណៈសុខខាំងប្រលាំងពរសម្រិទ្ធសម្រាំងព្រះពុទ្ធីសូមបានសុខសាន្តទាំងមីងមីទូទាំងកម្ពុជានៅក្រៅក្តី